នរកប្រែតិឆានអសុរកាយទាំងអស់ហ្នឹងបដិសន្ធិអកុសលវិបាកមโนវិញ្ញាណតែមកដួងដូចគ្នាហ្នឹងចឹងអេអេកត្តសញ្ញីហ្នឹងតួបដិសន្ធិហ្នឹងតែមួយដូចគ្នាទោះជាកាយផ្សេងគ្នានាណតកាយៈប៉ុន្តែឯកត្តសញ្ញីចឹងអកុសលវិបាកបដិសន្ធិព្រោះអកុសលវិបាកយើងរៀនទៅវាចេញពីអកុសលចិត្ត12ដួងណាហ្នឹងហើយបើថាឲ្យបដិសន្ធិតែ11ដួងទេវាមោហៈអតិចៈចេញមោហៈអតិចៈវាឲ្យក្នុងប្រវត្តិកាលបានហ្នឹងហើយសរុបទៅទាំង12ហ្នឹងហើយអកុសលវិបាកវាមាន7អកុសលវិបាកមានតែ7ប៉ុណ្ណឹងទេណៃវាជាវិញ្ញាណធាតុទាំង7ហ្នឹងចក្ខុវិញ្ញាណធាតុសោតវិញ្ញាណធាតុទៅដឹងអារម្មណ៍មិនល្អទេណាអនិច្ចារម្មណ៍ធានវិញ្ញាណជីវាវិញ្ញាណកាយវិញ្ញាណ5ហើយសម្បដិឆន្ទៈសន្តិរណៈហ្នឹងហើយហើយសម្បដិឆន្ទៈហ្នឹងវានៅក្នុងវិបាកមโนធាតុហ្នឹងហើយអាហ្នឹងទី6ទី7សន្តិរណៈនេះហ្នឹងហើយអាហ្នឹងយើងហៅតាមកិច្ចទេបើនិយាយឲ្យត្រូវចំឈ្មោះថាអកុសលវិបាកមโนវិញ្ញាណប៉ុណ្ណឹងបានហើយព្រោះសិតតែប្រកបដោយឧបេក្ខាហ្នឹងអត់មានសោមនស្សទេកាយវិញ្ញាណប្រកបដោយទុក្ខវេទនាហ្នឹងហើយអញ្ចឹងអកុសលវិបាកមាន7យើងដាក់តែមโนវិញ្ញាណមកគឺចិត្តនឹងឯងដែលធ្វើកិច្ចបដិសន្ធិពវាំងចតិក្នុងអបាយភូមិហ្នឹងហើយអកុសលវិបាកមโนវិញ្ញាណហ្នឹងតែមួយហ្នឹងហើយអាហ្នឹងឲ្យបងប្អូនកូនចៅជ្រាបថាជីវិតិន្ទ្រីរបស់សត្វដែលប្រព្រឹត្តទៅសត្វមានជីវិតទាំងអស់ហ្នឹងណាគឺអាអាអាការកើតមុនដំបូងហ្នឹងណាគឺកើតពីកម្មតួបដិសន្ធិហ្នឹងណាហ្នឹងហើយមានកម្មជាបច្ច័យដែលមានកម្មជាបច្ច័យវាមានជាតិមុនហើយហ្នឹងហើយបានកម្មហ្នឹងជាបច្ច័យឲ្យបដិសន្ធិមកក្នុងបច្ចុប្បន្នជាតិហ្នឹងវាត្រូវមានកម្មពីអតីតជាតិមកទាំងអស់ហ្នឹងសត្វក្នុងអបាយភូមិឲ្យតែមានជីវិតិន្ទ្រីមនុស្សយើងនេះកើតពីបុណ្យនាំឲ្យមានបដិសន្ធិអត់មានកុសលវិបាកបដិសន្ធិទេអត់មានមនុស្សម្នាក់ទេណាទេអាហ្នឹងឲ្យពុទ្ធបរិស័ទយើងច្បាស់ថាមនុស្សយើងដែលកើតឡើងពីពោះម៉ែហ្នឹងតែវិញ្ញាណដែលកើតដំបូងហ្នឹងបដិសន្ធិវិញ្ញាណណាមិនមែនទឹកទេកើតនៅពេលហ្នឹងទេណាតួវិបាកណាហ្នឹងហើយហើយបើកម្មច្ចរូបវាមានកាយទេសកៈភាវៈទេសកៈហើយនឹងវត្ថុទេសកៈទេសកៈហ្នឹងវាជាកលាបៈវាមាន10ដីទឹកភ្លើងខ្យល់ពួរក្លិនរសឲ្យជាជីវិតរូបហើយកាយប្រសាទទៅឬក៏ភាវរូបស្រីឬប្រុសទៅតាំងពីគណៈដេសន្ធិហើយនឹងហតិយវត្ថុទៅអាហ្នឹងកម្មច្ចរូបហ្នឹងហើយមានប៉ុណ្ណឹងមុនដំបូងហ្នឹងគណៈបដិសន្ធិហ្នឹងហើយនឹងវិបាកបដិសន្ធិហើយទំបីតែក្នុងគណៈបដិសន្ធិហ្នឹងក៏ជាបច្ច័យដោយសហជាតិបច្ច័យអញ្ញមញ្ញបច្ច័យនិសយបច្ច័យសម្បយុត្តបច្ច័យវិបយុត្តបច្ច័យក្នុងគណៈហ្នឹងហើយអាស្រ័យកម្មជាបច្ច័យឲ្យបដិសន្ធិទាំងរូបទាំងនាមសហជាតិបច្ច័យកើតព្រមគ្នាកើតស្មើគ្នានឹងគ្រាន់តែលើកឲ្យបងប្អូនកូនចៅជ្រាបថាដែលយើងកើតមកជាមនុស្សគ្រប់គ្នាទាំងអស់ហ្នឹងណាហើយបើនិយាយពីកំណើតវាមាន4ឧបបាទកៈកំណើតសង្សេតិជៈកំណើតកើតអាហ្នឹងវាមានថែមចក្ខុទេសកៈសោតទេសកៈខេនទេសកៈជីវាទេសកៈមកទៀតហ្នឹងហើយរួមនឹង3ហ្នឹងទៅ7ទេសកៈហ្នឹងហ្នឹងហើយហើយដល់ជាលំពុជៈកំណើតនោះយើងនឹងមុនដំបងគណៈដេសន្ធិហ្នឹងវាមានកាយទេសកៈភាវៈទេសកៈវត្ថុទេសកៈកម្មច្ចរូបសុទ្ធរូបវាមាន4សមុទ្ឋានដែរមានកើតពីចិត្តពីអតោពីអាហារប៉ុន្តែអានឹងតើមកប្រវត្តិកាលក្នុងបដិសន្ធិកាលហ្នឹងគឺវាមានកម្មច្ចរូបសុទ្ធដែលកើតឡើងតែប៉ុណ្្នឹងទេហ្នឹងហើយហើយអាយុឧស្មាចវិញ្ញាណហ្នឹងទៅអាយុហ្នឹងគឺជីវិតិន្ទ្រីហ្នឹងទាំងរូបជីវិតិន្ទ្រីទាំងជីវិតិន្ទ្រីចេតសិកឧស្មាហ្នឹងគឺតេជោធាតុហ្នឹងឯងចឹងហ្នឹងហើយឧស្មាហ្នឹងគណៈបដិសន្ធិហ្នឹងមានហើយមានតេជោហើយគ្រាន់តែថាអតុជារូបវាអត់តាន់កើតអំពីតេជោហ្នឹង ហ្នឹងហើយតលតែតេជោហ្នឹងតាំងនៅក្នុងថិតិកណៈទៅអឺទៅតែបដិសន្ធិហ្នឹងគឺវាមានតែតួតេជោហ្នឹងហ្នឹងហើយហើយតេជោហ្នឹងជាកម្មមជ្ឈរូបរូបកើតអំពីកម្មហ្នឹងហើយរូបកើតពីចិត្តកើតពីអតោអាហារអីក្នុងប្រវត្តិកាលបន្ទាប់ពីកើតហើយតែក្នុងគណៈដេសន្ធិមានតែកម្មមជ្ឈរូបសុទ្ធហើយចិត្តយើងរៀនមាន4ជាតិកុសលអកុសលវិបាកកិរិយាតែក្នុងគណៈដេសន្ធិមានវិបាករបស់កម្មទេគឺទាំងកម្មមជ្ឈរូបក៏កើតពីកម្មទាំងវិបាកដេសន្ធិក៏កើតពីកម្មហ្នឹងឯងដែលហៅថាឧបាទិនកសង្ខារសង្ខារអាស្រ័យកម្មកិលេសតលតែអ្នកនៅមានកិលេសបានបដិសន្ធិមកបានអញ្ចឹងសត្វលោកទាំងអស់ដែលបដិសន្ធិសិតតែអ្នកនៅមានកិលេសហ្នឹងហើយសំបីតែព្រះអនាគាមីព្រះសោតាបានអីហ្នឹងទាំងព្រះសកតាគាមីព្រះអនាគាមីក៏នៅបដិសន្ធិដែរតលតែព្រះអរហន្តបានវាអត់មាននិកម្មតិក្តីត្រេកអរអីឲ្យមានជានិកកម្មជាបច្ច័យអញ្ចឹងទៅគឺអត់មានអាកតិកតិទេប្រខៃណាស្របហ្នឹងតែអត់មានអារម្មណ៍របស់មរណាសន្និវ័នអីដែលសម្រាប់ឲ្យមានកតិទៅបដិសន្ធិហ្នឹងហើយព្រះអរហន្តមហាកិរិយាញាណសម្បយុទ្ធហ្នឹងឯងកំណត់អនិច្ចំទុក្ខំអនត្តាទៅហ្នឹងឯងហើយក៏ចុតិទៅបញ្ចប់ត្រឹមប៉ុណ្ណឹងហើយឲ្យតែអ្នកនៅមានតណ្ហាមិនទាន់កាត់ដោយអរហត្តមគ្គគឺត្រូវតែមានបដិសន្ធិអញ្ចឹងមនុស្សយើងទាំងអស់ហ្នឹងណាកើតមុនដំបូងហ្នឹងខ្ញុំណាគ្រាន់តែចង់បញ្ជាក់ឲ្យកូនចៅជ្រាបថាតួបដិសន្ធិហ្នឹងឯងយើងមិនបានរៀនព្រះអភិធម្មអីទៅអ្នករៀនក៏ដឹងតាមរៀនហ្នឹងដែរប៉ុន្តែការដែលយើងមានកម្មសកតាសទ្ធាកម្មសកតាបញ្ញានេះស្ដាប់ទំបីទៅក្នុងប្រសូតហ្នឹងស្ដាប់ទៅមានសទ្ធាហ្នឹងចម្រើនឡើងថាបដិសន្ធិហ្នឹងបដិសន្ធិប្រែថាតដោយចំពោះពាក្យបដិសន្ធិហ្នឹងហ្នឹងឯងតអំពីជាតិមុនហ្នឹងមកចឹងហ្នឹងឯងតអំពីចុតិអញ្ចឹងបានអនន្តរបច្ច័យសមនន្តរបច្ច័យបញ្ជូនមកទាំងអស់ការសន្សំក្នុងសន្តានដោយព្រះបរមពោធិសត្វពេញអភិញ្ញាបារមីរាប់ជាតិជាអនេកហ្នឹងអត់បាត់ទេចិត្តសន្សំមកទាំងអស់យើងក៏អញ្ចឹងដែរគឺចិត្តសន្សំការបំពេញបុណ្យកុសលអីទាំងប្រមាណហ្នឹងណាហ្នឹងឯងគឺត្រូវបញ្ជូនទៅដល់ជាតិមុខតតតទៅទៀតអបរាបរិយវេទនីយកម្មហ្នឹងឲ្យផលរហូតដល់ជាតិចុងក្រោយប៉ុន្តែសំខាន់ឧបនិស្សយបច្ច័យនៃកុសលលោកយៈដែលញ៉ាំងលោកតរៈឲ្យចម្រើនឡើងបានឲ្យសម្រេចមគ្គផលដោយសារឧបនិស្សយបច្ច័យបើឲ្យមានវិបាកជាសុខអានឹងដោយកម្មបច្ច័យឲ្យមានវិបាកជាសុខក្នុងសុគតិភពដោយយើងកើតមកជាមនុស្សលើសពីមនុស្សទៅទៀតទៅទេវលោកចឹងទៅមនុស្សនេះសេរីសម្បត្តិរបស់ស្ដេចចក្រអស់យ៉ាងហើយត្រឹមស្ដេចចក្រពត្តិព្រះអង្គប្រៀបដូចដុំថ្មតូចមួយនឹងបាតប្រហោះព្រះអង្គទេសេរីសម្បត្តិក្នុងទេវលោកដូចស្ដេចភ្នំហែមពៀនណា